សេដ្ឋកិច្ចបានមកពីការរៀនរូកផតខែសយើងនិយាយតែតំពីកំណត់មួយចំនួនអាចធ្វើជីវិតយើងកាន់តែប្រសើរហើយវគ្គនេះដែរបានជួនមកដោយខាងរៀនរូកផ្ទាល់ដែលមានឯកទេសទៅលើការបណ្ដុះបណ្ដាលទៅលើជំនាញជីវិតដែលនឹងជួយអ្នកក្នុងការលូតលាស់ក្នុងការរស់ជីវិតមួយដែលល្អហើយកម្មវិធីថ្មីមួយដែលថាយើងមានគឺជាកម្មវិធីរៀនអានដែលនឹងជួយអ្នកអានឲ្យកាន់តែប្រសើរអានបានរហ័សចងចាំបានល្អនិងកសាងបញ្ញាដែលថាយើងគិតបានវៃឆ្លាតហើយបើសិនម្នាក់មានចំណាប់អារម្មណ៍ទៅលើវគ្គសិក្សាអនឡាញនេះចូលទៅតាក់ទងមកខ្ញុំតាម Facebook បន្តមកដូចនេះខ្ញុំអាចឲ្យព័ត៌មានបន្ថែមបានក្នុងវគ្គនេះខ្ញុំចង់ជួយលំលែកតាក់ទងពីការបង្កើត ភាពជាជាក់លាក់ក្នុងវេលាមួយដែលវាមិនជាក់លាក់សម្រាប់យើងតាអ្នកធ្លាប់មានអារម្មណ៍ថាដោយអត់ស្ូវមានភាពជឿជាក់ក្នុងខ្លួនដូចថាអវ័យរបស់យើងចង់ធ្វើអវ័យរបស់យើងចង់ស្រេចនឹងគឺយើងអត់ដឹងហើយថាយើងអាចធ្វើបានអត់គឺអត់ជាក់លាក់មែនតែនហើយទាំងអស់ហ្នឹងវាជារឿងធម្មតាឯងព្រោះថាភាពជាក់លាក់គឺជាធម្មជាតិនៃជីវិតយើងអាចមើលឃើញតាក់តងពីអនាគតថាអវ័យដែលយើងធ្វើសបថ្ងៃហ្នឹងគឺវាអាចមានភាពចុកជ័យឬក៏អាចឲ្យផល ទៅតាមអ្វីដែលយើងបងឬអត់ទេគឺចាំដឹងទេដូចក៏ខ្ញុំបាននិយាយអញ្ចឹងតាមពັດភៀបមិនទៀងទាត់ភៀបមិនជាក់លក្ខទាំងអស់ហ្នឹងគឺវាជាធម្មជាតិឯនៃជីវិតប៉ុន្តែក៏ជាធាតុពិតមួយដែលយើងជាច្រើនគឺអត់ស្วามដោយសារអីដោយសារតែពេលដែលយើងធំធាត់យើងធ្លាប់ទទួលបានភៀបជាក់លក្ខច្បាស់ៗពីការអប់រំហ្នឹងរយៈពេលដែលយើងចំណាយពេលនៅសាលាថា10ឆ្នាំជាងហ្នឹងគឺរបៀបនៃការរស់នៅរបស់យើងជាសេះម្នាក់គឺវាមាន គៀបជាលក្ខណៈច្រើនមួយយើងចង់ប្រឡងជាប់បានបិទទូល្អ រៀនរៀនទៅតាមគ្រូប្រាប់ហើយសភៅមករៀនតអស់ហ្នឹងប្រឡង piece ច្រើនមែនតើគឺចេញតកតងពីអវ័យដែលយើងបានរៀនឬក៏សភៅសិក្សាក្នុងសាលាដែលយាយយើងកំពុងអានទៅលើហ្នឹងប៉ះសិនមកយើងរៀនតអស់ហ្នឹងឲ្យទៅសប់គឺសុកហីហើយពីមកថ្នាក់ថ្នាក់គឺជាល្អមែនតើយើងចប់ថ្នាក់ទី1យើងចូលថ្នាក់ទី2ថ្នាក់ទី3ថ្នាក់ទី4ហើយទាំងអស់ហ្នឹងវាផ្ដោតនៅសន្ទុះមួយយើងហ្នឹងថាយើងខិតទៅមុខរហូតប៉ុន្តែនៅក្នុងជីវិតទៅតាមអវ័យដែលយើងធ្វើអាចមិនមានថ្នាក់អញ្ចឹងឯង ហើយតាក់តងពីបន្ទុកក៏អត់ច្បាស់លាស់ដែរបើកາງងាយយើងល្អយើងអត់សូវមានលុយអូខេក៏វាមានខ្វះមួយឬក៏យើងមានលុយតែមានដៃគូក៏វាខ្វៃមួយដែរឬក៏យើងមានទាំងអស់ហ្នឹងប៉ុន្តែសុខភាពយើងវាអត់កើតក៏នៅខ្វៃមួយគឺអត់អត់ជែកលះដូចសាលាដែលថាចេញមកបន្ទុកគឺយើងដឹងហ្មងថាយើងបានលូតលាស់ដល់ចំណុចណាយើងប្រកាយប៉ុណ្ណាហើយជីវិតគឺវាមានភាពជែកលះបែបហ្នឹងឯងហើយក្តីសម្បិនដែលយើងចង់ធ្វើហ្នឹងក៏វាអត់អាចមានតាក់តងពីជំហានច្បាស់លាស់ដែលយើង ហើយធ្វើដែរពីព្រោះទាំងអស់ហ្នឹងអាចមិនមែនជាអ្វីដែលយើងបានរៀនហើយមួយទៀតគឺនៅក្នុងជីវិតវិន័យគឺវាអត់ដូចនៅក្នុងសាលាឯងដូចនៅក្នុងសាលាចឹងអូខេយើងអានសុភៅប៉ុណ្ណឹងបានហើយប៉ុន្តែនៅក្នុងជីវិតផ្ទាល់អូខេយើងដឹកທາງកម្ពុងចង់សម្រាប់អីមួយផ្នែក ចិត្តវិជាប៉ុន្តែពេលប្រឡងមែនតើវាចេញទស្សនវិជ្ជាចេញជាសាសអីមួយចឹងទៅហើយມັນទៅតែប៉ុណ្ណឹងការប្រឡងនៅក្នុងសង្គមមនុស្សมนีក៏มันមានវិន័យដូចនៅក្នុងសាលាផងដែរនៅថាមានអ្នកចាំគ្រប់គ្រងវិន័យហើយពេលដែលយើងរៀនជាមួយសិស្សខ្មែរខ្មែរនៅថាគាត់ខ្មែរដូចយើងដែរតកតំពីវិន័យគឺវាមានភៀក ngis roe khom ka anuvat pantae ne khom chep cheak sdaeng ning aich chuop mnuh mnear me chumnuan dae kwot mn kroop vinai <laughs> rue ko kwot kroop vinai men pantae kwot at mean srotthoa khong khluon ai tang ah ning ve kip sangkhot jeung m'yang dae keu tha kwot avai da kwot thvoe aich at khoch chbap men pantae ve at neu ta at thrai هاي ដឹកកើតខ្ញុំបានសរសេរនៅក្នុងសភុខ្ញុំណាសភុរៀនរួខ្ញុំក៏ថាដែរគឺថាការរៀននៅសាលាបដូជាអាងទឹកមួយចឹងនៅថាទឹកវាមានស្ថានភាពឋិតទេមានអ្នកជួយមើលថែប៉ុន្តែនៅក្នុងជីវិតពិតផ្ដងវាជាមហាសម្ពត់មួយដែលមានរលកបក់បោកគឺវាអត់ទៀងហើយមិនត្រឹមទៅប៉ុណ្្នឹងគឺថាអាចមានសាច់ការច ਹਾ វទៀតគឺតំបន់ដែលយើងរៀនហើយជាមួយនឹងតំបន់ដែលយើងរួ អាចដូចគ្នាហើយនៅក្នុងជីវិតគឺដូចសហមហាសមុទ្រចឹងគឺអត់មានភាពទៀងទាត់ទេយើងក៏អាចចង់ជំនុំថាប្រលោកវានឹងឡើងដល់បបិនណានៅពេលណាហើយការរស់នៅនៅក្នុងជីវិតយើងផ្ទាល់យើងត្រូវតែចាប់ផ្ដើមសម្រាប់ខ្លួនជាមួយនឹងភាពមិនទៀងទាត់ទាំងអស់ហ្នឹងដំបូងឡើយយើងគួរតែចាប់ផ្ដើមមើលតើត້ອງពីភាពមិនទៀងទាត់ដោយមិនចាត់ទុកថាវាជាភាពមិនប្រកបដូចវាជារឿងធម្មតាជីវិតគឺចឹងទោះជាពិមុនយើងអត់ដែរជួបប្រទេសទាំងអស់ហ្នឹងក៏មិនមានន័យថាទាំងអស់ហ្នឹងមិនមែនជាការពិតដែរ ទិដ្ឋិពិតនៃជីវិតដែលយើងគួរតែទទួលស្គាល់គឺជាភាពមិនទៀងទាត់ភាពមិនច្បាស់លាស់ដែលយើងមិនអាចមើលឃើញយើងអាចមើលឃើញអនាគតទេថាឆ្នាំក្រោយយើងឡាវថ្នាក់អីអីចឹងយើងមិនអាចមើលដឹងទេកុំមើលភាពមិនទៀងទាត់ទាំងអស់ហ្នឹងគឺជាបញ្ហាពួកកាលាដែលយើងចាត់ទុកទាំងអស់ហ្នឹងជាបញ្ហាគឺយើងនឹងរងចាំយកធ្វើអីចាំដល់តែថ្ងៃណាមួយយើងដឹងច្បាស់100%បានយើងចាប់ផ្ដើមឈានជើងដើរទៅមុខឧទាហរណ៍ដូចជាការតាមស្រាញ់មេម្ដងចុះយើងតែគិតក្នុងចិត្តថាអូនមេហ្នឹងស្រាញ់ខ្ញុំអ អីអត់យើងຕົកក្នុងចិត្តយើងអននិយាយទាំងអស់យើងតែងតែសង្កេតសម្မာស្ម័យក្នុងចិត្តដល់តែយើងដូចថាតัวដំរួយមួយច្បាស់មួយមោះថាអូម្នាក់ហ្នឹងផែកស្រឡាញ់ខ្ញុំមែនទេព្រោះថាគាត់ធ្វើអ៊ីចឹងបានយើងឈានជើងទៅនិយាយមកគាត់បន្តែករណីជាច្បាស់គឺมันមិនមែនបែបហ្នឹងទេដល់តែខ្លួនយើងផ្ដោះចាប់ដ้ามចាប់អាកាសក្នុង ពេលមិនទៀងតតទាំងអស់ហ្នឹងដែលយើងឈានជើងចូលគាត់អីចឹងបានយើងអាចមើលដឹងថាតើគាត់ចាប់រំលើយើងឬអត់ឬក៏ប៉សិនបាអត់ទេតែយើងអាចធ្វើអ្វីខ្លះដើម្បីឲ្យទាំងអស់ហ្នឹងទៅមុខការអង្គុយមកកន្លែងរងចាំភៀបច្បាស់លាស់ទាំងអស់ហ្នឹងมันត្រឹមតែបំផាញ់ពេលវេលាទេប៉ុន្តែក៏វាធ្វើទុកយើងដែរជាមួយនឹងការសមាស្វ័យខ្លួនឯងនេះដោយរំផឹងទុកថារឿងអីមួយនឹងកើតឡើងមនុស្សម្នេញហ្នឹងនឹងនិយាយមកយើងហើយការធ្វើបែបហ្នឹងមិនមែនជាអំពើល្អសម្រាប់ខ្លួនយើងទេវាជាការរងទុកអីព្រោះថាយើង បីជែកលក្ខទៅថាយើងអាចជួយខ្លួនឯងបាននៅក្នុងកលៈទេសៈទាំងអស់ហ្នឹងហើយនេះគឺជាកੁੰិលសំខាន់បើមិនបើយើងចង់មានភាពជែកលក្ខមានទំនុកចិត្តមកលើខ្លួនឯងកុំមើលទៅលើអនាគតច្រើនពេកអូខេធ្វើយ៉ាងណាដើម្បីកម្រច្រើនពេកអនាគតគឺវាល្អមែនតើពេលដែលយើងមើលដើម្បីរៀបចំគ្រោងតាក់ទងពីក្តីសបិនរបស់យើងយើងចាំធ្វើអីធ្វើអីធ្វើអីប៉ុន្តែយើងមិនអាចសម្ដងទាំងអស់ហ្នឹងឲ្យអង្គុយរង់ចាំវាកាត់ឡើងទេ ហើយទាំងអស់ហ្នឹងវាអាចទៀងទាត់ដែរក្រងក៏វាមិនអាចទៅតាមអ្វីដែលយើងក្រងដែរព្រោះធម្មតាថាអីយើងអាចក្រងទៅតាមសកម្មភាពដែលយើងអាចធ្វើប៉ុន្តែពិភពលោកវាមានគំរងរបស់វាមួយទៀតគឺវាអាច កត្តាក្នុងវិធីមួយដែលយើងមិនបានប៉ោងហើយកាលណាដែលយើងផ្ដោតទៅលើតែអនាគតដែលយើងអត់មានការគ្រប់គ្រង100%យើងតែងតែមានអរម្មណ៍ច្បាស់លាស់នៅក្នុងខ្លួនឯងដើម្បីមានភាពច្បាស់លាស់យើងផ្ដោតទៅលើបច្ចុប្បន្នហើយពេលបច្ចុប្បន្ននេះផ្ដោតលើអ្វីផ្ដោតទៅលើសកម្មភាពយើងផ្ទាល់តើអ្វីខ្លះដែលខ្ញុំអាចធ្វើនៅពេលនេះតើពេលនេះខ្ញុំមានទុនធៀបអ្វីខ្លះពេលវេលាខ្ញុំមានប៉ុន្មានហើយខ្ញុំគួរចំណាយពេលវេលាទាំងអស់ហ្នឹងធ្វើយ៉ាងណាយើងកុំថាលក្ខណៈមិនទាន់ដល់ជំហានទី1ហង យើងគិតពីជំនាញទី10ជំនាញទី20ធ្វើឲ្យទី1នឹងសិនតទៅនៅក្នុងការចែកម្លែកដល់ខ្ញុំបានធ្វើនៅក្នុងសន្តរកថាខ្ញុំមួយនៅក្នុងគណៈទីចែកម្លែកមួយខ្ញុំបាននិយាយដែរថាយើងគួរຈັດទុកថាយើងដ่าទៅចំណុចមួយដោយថាដ่าទៅភ្នំមួយចោះបើសិនមកជាចងាយឆ្ងាយណាស់ហើយវាប្រកាសមែនតែនថាយើងមើលភ្នំហ្នឹងគឺភៀវមែនតែនដោយសារនៅឆ្ងាយឬក៏អាចតូចឯងចឹងយើងអាចមើលឃើញរូបភៀវចោះលុយប៉ុន្តែបើយើងចង់ឃើញច្បាស់បដតែយើងឈៀមទៅមុខ មកចំហ <Poor53> <mother> ានទៅមកចំហានទៅមកចំហានទៅមកចំហានគឺកាន់តែច្បាស់ហើយព្រោះថាយើងខិតកាន់តែចិត្តប៉ុន្តែវាយើងនៅពីចងាយហើយយើងខំរំផឹងទុកថាមកចងាយហ្នឹងគឺពេលណាទៅដែលថាវាច្បាស់គឺវាច្បាស់ហើយពេលដល់យើងឈោមមកកន្លែងដល់តែយើងឈានជើងទៅមុខហើយនៅក្នុងជីវិតយើងកញ្ចាំងយើងកុំមើលតែកតុងពីអនាគតដែលមិនតន់មកដល់បើយើងចង់ក្រងយើងក្រងប៉ុន្តែកុំក្រងលហូតយើងត្រូវមើលនៅពេលហ្នឹងវេលាហ្នឹងតែយើងអាចធ្វើឲ្យបានខ្លះហើយឲ្យវេលាយើងអាចធ្វើបាន ទៅតាមលັດតិភាពយើងដែលយើងមានទៅពេលនេះទៅតាមពេលវេលាដែលថាយើងមានទៅពេលនេះទាំងអស់ហ្នឹងគឺជាលក្ខមែនតើហើយទាំងអស់ហ្នឹងយើងមានការគ្រប់គ្រង100%ហើយការគ្រប់គ្រងហ្នឹងវាសំខាន់មែនតើគឺថាយើងត្រូវមើលតែឲ្យវិតយើងគ្រប់គ្រងយើងគ្រប់គ្រងខ្លួនយើងយើងគ្រប់គ្រងតកតងពីមតិយើងសកម្មភាពយើងរបៀបយើងធ្វើកិច្ចការរបស់យើងរបៀបផ្សេងកើតការចំណាយពេលរបស់យើងហើយការណាដែលយើងផ្ដោតទៅលើអ្វីរបស់យើងមានការគ្រប់គ្រង យើងក៏កាន់តែមានការគ្រប់គ្រងក្នុងជីវិតរបស់យើងហើយកាលណាយើងអាចគ្រប់គ្រងខ្លួនឯងមានភាពនឹងថឹងយើងក៏ចាប់ផ្ដើមមានទំនុកចិត្តលើខ្លួនឯងដែរហើយបើយើងមួយថ្ងៃមួយថ្ងៃមើលតែអនាគតដែលយើងមានការគ្រប់គ្រងទៅលើយើងនៅតែដេកបារម្ភតែប៉ុណ្ណឹងហើយយើងនៅតែគិតសមាសម័យរឿងដែលมันប៉ັດរឿងដែលមិនទាន់មកដល់ជាជាងយកធម៌ពូកូក្បាយយើងឲ្យមួយពេលវាយកទៅធ្វើឲ្យវាយើងអាចធ្វើបានពេលហ្នឹងយើងដេកដេកដេកភ័យហើយយើងអត់គួរធ្វើបែបហ្នឹងឯងបើនិយាយសរុបទៅគឺរៀនស្របខ្លួនជាមួយនឹងភាពមិនទានត ក្នុងជីវិតហើយតតួយកការប៉ັດហ្នឹងហើយរៀនផ្ដោតទៅលើភាពបច្ចុប្បន្នហើយជាផ្ស្េសការចំណាយពេលរបស់យើងហើយជាមួយនឹងសកម្មភាពដែលយើងធ្វើនៅពេលនេះព្រោះទាំងអស់ហ្នឹងជាអ្វីមួយដែលជាជាក់លាក់មែនតើចុះបសិនមកយើងចង់បង្កើតភាពជាក់លាក់នៅក្នុងជីវិតមួយដែលមិនជាក់លាក់បែបនេះផ្ដោតទៅលើអ្វីដែលជាក់លាក់ដែលយើងអាចធ្វើបាននៅពេលនេះ អកុសលតែងក្នុងការចំណាយពេលស្ដាប់រៀននោះ podcast ដើម្បីសិក្សាបន្ថែមតាក់ទងពីគំនិតនៃការរៀនហើយជាមួយនឹងការរស់នេះអ្នកអាចចូលរួមទៅតាមកម្មវិធីសិក្សា online ដែលរៀបចំដោយគ្រូខ្ញុំផ្ទាល់ហើយកម្មវិធីមួយដែលថាយើងកំពុងមាននេះគឺជាការរៀនអានហើយនៅក្នុងកម្មវិធីនេះមានជាង30មេរៀនដែលអ្នកអាចមើលហើយនឹងអនុវត្តដោយខ្លួនឯងនៅក្នុងមេរៀននីមួយៗមានលំហាត់ច្បាស់ៗអ្នកអាចធ្វើហើយពេលដែរអ្នករៀនចប់គឺថាមានលទ្ធផលពិតៗហ្មងបើតាក់ទងពីលម្អើនៃការអានអ្នកនឹងអានលឿនជាងមុនយ៉ាងតិច២ដងហើយមានការចងចាំទៅលើអ្វី ដែលខ្លួនអានបានល្អមែនតើហើយជាពិសេសយើងចេះគិតត្រេះនេះពីអ្វីដែលយើងបានអាននៅក្នុងសភើហើយយកទាំងអស់ហ្នឹងយកមកអនុវត្តនៅយើងអាចឃើញជំនាញជាក់ស្ដែងនៅក្នុងជីវិតរបស់យើងយើងមិនមែនធោះថាអានឲ្យដឹងដឹងដឹងទេប៉ុន្តែយើងចងចាំយើងយកហើយមិនទៅទៅប៉ុណ្ណឹងយើងអាចយកមកប្រើប្រាស់ក្នុងជីវិតជាក់ស្ដែងបានបើសិនម្នាក់មានចំណាប់អារម្មណ៍សូមឆាតមកខ្ញុំផ្ទាល់តាម Facebook ឬក៏ checkrinrooh.com ខ្ញុំអកុសលមែនតើអ្នកបានចំណាយពេលស្ដាប់ podcast នេះហើយចងចាំតាមរ람ណាដែលយើងនៅរៀនរៀនរួច